បាទទូនីជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូ Fresh News បាទសម្រាប់ឯព័ត៌មានកីឡាជាតិផ្សេងមួយទៀតគឺតកតងទៅនឹងកីឡាករវ័យក្មេងនៃក្រុមជម្រើសជាតិកម្ពុជាសេងចន្ទធាត្រៀមចូលរួមនៃការប្រកួតយកពានរង្វាន់គឺយុវជនឆ្នើមប្រចាំ AFC Annual ឆ្នាំ2019នេះសហព័ន្ធកីឡាបាល់ទាត់កម្ពុជា IBFC បានសម្រេចបញ្ជូនកីឡាករសៀងចន្ទធាចូលរួមប្រកួតប្រជែងពានរង្វាន់កីឡាករយុវជនល្អប្រចាំឆ្នាំលើកដំបូងនៅក្នុងកម្មវិធី AFC Annual Award ឆ្នាំ2019ដែលរៀបចំដោយសហព័ន្ធកីឡាបាល់ទាត់អាស៊ី AFC សហព័ន្ធបានប្រកាសលើទំព័រ Facebook ផ្លូវការរបស់ខ្លួននៅព្រឹកថ្ងៃសុក្រនេះថាកីឡាករសៀងចន្ទធាត្រូវបានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបញ្ជូនឈ្មោះឲ្យទៅចូលរួមជាបេក្ខភាពប្រកួតប្រជែងកីឡាករយុវជនល្អប្រចាំឆ្នាំប្រចាំតំបន់អាស៊ីនៅក្នុងកម្មវិធី AFC Annual Award ឆ្នាំ2019គួរដឹងថាប៉ុន្មានឆ្នាំចុងក្រោយនេះសៀងចន្ទធាបានរួមចំណាយធ្វើជុះភ្លៀងលើសមរភូមិវាលស្មៅជាមួយនឹងក្រុមជម្រើសគ្រប់កម្រិតអាយុចាប់ពីក្រមយុវជនរហូតដល់ក្រមធំដែលធ្វើឲ្យមហាជននិងបណ្ដាប្រទេសនៅក្នុងតំបន់មានការចាប់អារម្មណ៍ជាខ្លាំងចំពោះសមត្ថភាពរបស់កីឡាករដែលមានវ័យទើបតែ18ឆ្នាំរូបនេះកត្តានេះហើយដែលនាំឲ្យរូបគេមានឱកាសចូលរួមប្រកួតប្រជែងកម្មវិធីប្រចាំតំបន់ខាងលើនេះចំពោះកម្មវិធី AFC Annual Award ឆ្នាំ2019ត្រូវបាន AFC បង្កើតឡើងជាច្រើនឆ្នាំមកហើយដើម្បីបង្កើនចលនាប្រកួតប្រជែងលើក្រៅទីលានដោយមានពានរង្វាន់ជាច្រើនរួមមានកីឡាករល្អកីឡាករបរទេសល្អកីឡាករនីល្អកីឡាករយុវជនល្អគ្រូបង្វឹកល្អក្រុមជម្រើសជាតិល្អក្លឹបល្អក្រុមបាល់ទាត់ក្នុងសាលល្អសហព័ន្ធល្អនិងពានផ្សេងៗទៀតដើម្បីបង្កើនចលនាប្រកួតប្រជែងលើកទឹកចិត្តនិងជំរុញការអភិវឌ្ឍបាល់ទាត់នៅក្នុងតំបន់ឲ្យកាន់តែរីកចម្រើនកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Budweiser Budweiser ប្រកាសជាផ្លូវការក្នុងការឧបត្ថម្ភព្រឹត្តិការណ៍បាល់ទាត់លីគកំពូលអង់គ្លេស Premier League និង La Liga របស់អេស្ប៉ាញ